ថ្ងៃនេះក៏យើងមកជួបមិត្តយិនសិនបែកគ្នាតាំងពីទី12មកហើយខ្ញុំស្គាល់ពួកវាគឺកាលទី10អញ្ចឹងបើកិនមកដល់ឥឡូវគឺវា6ឆ្នាំហើយលេងសើចលេងសើច6ឆ្នាំហើយហើយពួកអានេះគឺដើរមួយវាម្យ៉ាងដែរគឺគេធម្មតាតែគេបែកគ្នាគឺគេជុំគ្នាផឹកហើយពួកខ្ញុំគឺផឹកដែរផឹកតែក្រូចឆ្មាហើយផឹកកាហ្វេហើយអូននោះពងឆ្កឹះឆ្កៀឆ្កឹះជាឃើញកាមេរ៉ានឹងស្អីគេវាលពឹសដៃផ្ទៃឆ្អែតដល់ហើយមួយ មុនពេលស៊ី អូអានេះទៅណាមួយដែលមានកម្រងកាត់ទុកជាមុនទេឥឡូវយើងអត់អាចនៅអង្គុយកន្លែងកាហ្វេគេតាំងពីថ្ងៃរហូតដល់ល្ងាចបានទេអញ្ចឹងយើងដូរកន្លែងឥឡូវយើងមកស៊ីមីវិញម្ដង គេមកគេយកទូរស័ព្ទបងទៀតឲ្យឃើញឲ្យឃើញ iPhone គេក៏ស្រី អូប៉ូអូប៉ូមើលខ្លួនឯងទៅ ធម្មតាបងបងគាត់តារាល្បីយ៉ាងយើងចេះដើរថតគាត់ទៅទុកជាអនុស្សាវរីយ៍ទុកចងក្រុងជាឯកសារសត្វទុកឲ្យក្មេងចំនួនក្រោយបានឃើញបានស្គាល់ធម្មតាបាក់ពួកខ្ញុំមានទៅណាទេវាជុំគ្នាហៅគ្នាទៅណាមានតែផឹកកាហ្វេហើយស៊ីមីឬក៏ស៊ីអីតិចតួចហ្នឹងគឺមានតែផឹកគ្មានតែអីទេគ្មានចេះផឹកទេមានអាណាចេះផឹកមួយទេមានតែអាក្បាលដូងមួយនោះចេះផឹកចេះដាក់ណាថតបានទាំងអស់ណាអា បន្ទាប់នេះមុនគេហើយឥឡូវគេហើយ អស់វាច័ន្ទមនីជួយ ជួយកូនចៅព្រះអង្គច័ន្ទមនីព្រះអង្គច័ន្ទមនី អាចនិយាយបានថាពួកគ្នាខ្ញុំនោះអត់សូវចេះប្រកាន់គ្នាហើយពាក្យច្រើនអត់ដែលសូវហៅឈ្មោះហៅអីស្រីនេះពាក្យច្រើនហៅ nickname គ្នាលយលយឲ្យឈ្មោះ nickname មួយមួយឲ្យសិតទេវតាឈ្មោះអាមួយនេះ nickname វាចាបចឹងទៅអានេះដូងអីចឹងទៅដោយសារតែពេលវាកាត់សក់ភ្លាមក្បាលវាដូចដូងអាមួយនេះ nickname វាមន់ដោយសារតែពេលហ្នឹងឆ្លោះគ្នាមិនដឹងរឿងស្អីទេដល់ពេលឲ្យដាក់ឈ្មោះឲ្យមន់ដល់ តែទូមុនយល់មកមិនអត់ដៃទីមើលមើលចោល ធម្មតាទេយើងមេធំចឹងសើមានអង្គរៈមានកូនចៅដឹកយើងទៅផ្ទះអញ្ចឹងណាអានេះមើលពីចង្ងាយមកដូចកូនក្មេងអញ្ចឹងបើអត់ស្គាល់វាហ្នឹងហើយវីដេអូក៏ចាប់ត្រឹមហ្នឹងហើយចាប់ត្រឹមពួកកូនចៅវាដឹកយើងទៅផ្ទះវិញមេធម្មតាមេគេដឹកចឹងហើយ